សួរលោកលសនិកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ ហោស្ថានបានមកដល់គណៈបកសង្គ្រោះជាតិអាសាជំហរមិនដាច់ឯកសារតតុលក្តីក្នុងបណ្ដឹងសុំរំលាយគណៈបកអង្គការឃុំស្រាលបដិសេធការភ្ជាប់សកម្មភាពរបស់ខ្លួនទៅនឹងបដិវត្តពណ៌កម្ពុជាត្រៀមខ្លួនរួចរាល់ដើម្បីធ្វើការជាមួយអ្នកបច្ចេកទេសផែនទីបារាំងគ្រួសារលោកកែមលីត្រូវការថវិកា 100000 ដុល្លារទៀតដើម្បីសាងសង់ចរិតបញ្ចប់ RFI គណៈបកសង្គ្រោះជាតិនឹងមិនដាច់ឯកសារតាមការបង្គាប់របស់តុលាការកំពូលដើម្បីតតល់ក្តីនៅក្នុងសំណុំរឿងប្តឹងសុំរំលាយគណៈបកសង្គ្រោះជាតិនោះទេមិនត្រឹមតែប៉ុណ្ណោះគណៈបកប្រឆាំងមួយនេះក៏មិនបានពឹងពាក់មេធាវីដើម្បីការពារក្តីលើសំណុំរឿងនេះដែរការប្រកាសជំហរជាថ្មីគឺធ្វើឡើងខណៈដែលអសនវត្តនៅការបង្គាប់ឲ្យដាយកាសាររបស់តុលាការកំពូលនឹងត្រូវផុតកំណត់នៅត្រឹមថ្ងៃ សៅរ៍ទី បានចាត់ទុកពាក្យបណ្ដឹងនេះថាគឺជារឿងនយោបាយមិនត្រឹមតែប៉ុណ្ណោះគណៈបកប្រឆាំងដ៏ធំនៅកម្ពុជាមួយនេះក៏មិនបានរវីរវល់ពឹងពាក់មេធាវីដើម្បីការពារក្តីនោះដែរដោយបានទុកឲ្យសំណុំរឿងនេះទៅតាមដំណើរការរបស់វាទៅចុះតុលាការកំពូលកាលពីថ្ងៃទី 9 តុលា ឆ្នាំ 2017 ដល់ ក្នុងរយៈពេល ដើម្បីប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាប៉ុន្តែនៅក្នុងសេចក្តីថ្លែងការណ៍ចុងក្រោយរបស់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី 28 តុលាការ យ៉ាងណាក៏ដោយអ្នកនាំពាក្យតុលាការកំពូលលោកនៅមុនីជូតធ្លាប់បានប្រាប់វិទ្យុបារាំងអន្តរជាតិ AFE កាលពីថ្ងៃទី 22 តុលាថា ក្នុងករណីដែល គណៈបក្ស សង្គ្រោះជាតិនៅតែមិនព្រមដាក់ឯកសារតាមការបង្គាប់របស់តុលាការកំពូលក្តីក៏តុលាការនៅតែបន្តនីតិវិធីរបស់ខ្លួនដដែលលោកបន្តថាបើតុលាការកំពូលបានសៅវណ្ណាកានេះពេលខាងមុខតែភាគីគណៈបក្ស សូមបញ្ជាក់ថាពីបណ្ដឹងសូមឲ្យរំលាយគណៈបក្សសង្គ្រោះជាតិដែលកំពុងស្ថិតនៅក្នុងដៃរបស់តុលាការកម្ពុជានេះគឺធ្វើឡើងខណៈដែលវិសាស្ត្រនកម្មច្បាប់ចំនួន 4 ដែលបើកផ្លូវឲ្យមានការយកអាសនៈគណៈបកដែលត្រូវរំលាយទៅបែងចែកឲ្យគណៈបកដទៃនោះទើបតែត្រូវបានប្រមាហាកសັດឡាយប្រហោះលេខថាដាក់ឲ្យប្រើប្រាស់កាលពីថ្ងៃទី ពី ខែ ស្ទើងត្រែងថ្លែងនៅចំពោះមុខមេតបនឹងកងទ័ពនៅក្នុងពិធីប្រកាសបង្កើតជាផ្លូវការ លោកទាបបានគូបញ្ជាក់ទៀតថាជនក្បត់ជាតិត្រូវតែមានទោសហើយគ្មាននរណាម្នាក់ដែលមកតវ៉ាដោះលែងបានជាដាច់ខាត Krom Kamlang Smatak Jumlin as Taban Pepon Kal Peak Time Summon, Ban Bal Palbatkal, Batum Lukti Prambai Prajamchan Piponda Pampi, Knong Dan Samar Protect Kampuchi. But Tam and Trailer Tibinchika, Chumukanek Kamatika, Chis on the Soklum House, Amot Banadanta, Kitsaha Palbatkal, Batum Lukti Prambai, Twernuka Pulu, White Knong Caprasandu, Good on by the Saka, Pierce on the Socks of Hip June Prachiporot, Prom Tank of Scatom Purprakam, Nung Bottom of Saint Saint Lup Tay Samut. Kamatika, Dambaka, Botchna, Dow, Zero, the Yuton, Campuchia, High Kata Confrel, Pat the Sat and Front and Puka, Sap, Jobs, the Gamapips and Kit Cat, Botchna, the Bacloon, Turn and Padawat Poa. Naknones, the Ranka, Jotim of Paper and Pitola, Confrel, Van Kubinchat, Confrel, Chiankas and Comsival, Mamendra Happy Bar, Montutu at the Pull, Namat Bamrakana Panayo by Namulai, Omdachina, June Pormini. But they sat about Anka Comfra Yang the Chnet will land crowdpy Anka Pier Protect Camera Hanitis de Kakana Romantre, Bang Hop Side Video Mway Min Clum Sajong or that Comfra Ta, Chia some Pon and Mutrabakana Pat Sang Cruciate, Twer Sakam up Hip Sang Kaka, watch now them by Chinta Banka Pat the Vodport in Campuchia. Tamra yet secret and Kakom Rapi Tumpora Baklun, Comfra Ban some Danka Cotchet, Nung Ang Ta, Clone Man Actor Tuljo Bante Kacha Prokani, but Tam Anka Comfra. សកម្មភាពសង្កេតការណ៍បោះឆ្នោតរបស់ខ្លួនតាំងពីឆ្នាំ Frel, Pihani Painica, looked the Kamachrianachinampi Pondabainu, Bantum Run a Kocho Bob and Kalvitinaka Pramchum Lot, Dam by Tupskat Nachinampi Pondaprampi, Nibatam Anka Comfrel. Chumnakat for a baikan and Kavidam Light, Dam by Rochum like Vichamian, Rilla Vichamian, Nunkdal Anosahni near some Rakabachnout, Comfrel Ban Luk Lanta, Clone Ban Pravitisa, Srop Tam Yim Chit and Andra Chit Janchubahlo, Dow Munchlob and Chang Peters and Arikobamra. เอาគណៈបនយោបាយណាមួយឡើយក្នុងនេះ វិទ្យុអន្តរជាតិផ្សាយជាភាសាខ្មែរមួយចំនួននិងអង្គការក្រៅរដ្ឋាភិបាលដែលទទួលបានជំនួយពីប្រទេសលោកខាងលិចមួយចំនួនទៀតក៏ត្រូវបានលើកឡើងនៅក្នុងវីដេអូរបស់អង្គភាពប្រតិកម្មរហ័សថាជាប់ពាក់ព័ន្ធជាមួយនឹងសកម្មភាពបដិវត្តពណ៌ផងដែរ សមាជិកកាលពីថ្ងៃម្សិលមិញបានខាត់ខ្លួនមនុស្សចំនួន កាសណារបស់ភាគីកម្ពុជានឹងឡើទៅប្រទេសបារាំងដើម្បីសូមឲ្យបារាំងផ្ដល់ជំនួយបច្ចេកទេសតាក់ទងនឹងបញ្ហាផានទីឬមានប្រទេសទាំងពីរនេះពេញនេះបារាំងបានយល់ព្រមហើយការទទួលចម្លើយជាវិជ្ជមានពីប្រទេសបារាំងនៅពេលនេះបានធ្វើឡើងបន្ទាប់ពីកម្ពុជានឹងឡើបានព្រមព្រៀងគ្នាកាលពីដើមខែកញ្ញាធ្វើលិខិតស្នើទៅរដ្ឋាភិបាលបារាំង សម្ដេចនាយករដ្ឋមន្ត្រីបានបានដឹងថារដ្ឋាភិបាលបារាំងបានយល់ព្រមឲ្យអ្នកឯកទេសមកជួយរឿងផែនទីកម្ពុជាឡាវហើយនេះជាការលើកឡើងរបស់លោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅលើទំព័រ ដោយឡែក ការបរិច្ឆេទច្បាស់លាស់នៃការបញ្ជូនអ្នកបច្ចេកទេសបារាំងជំនាញផែនទីគេមិនទាន់បានដឹងប្រកបនៅឡើយទេ លោកស្រីកុយពិសីអនុប្រធានគណៈកម្មាធិការទទួលបន្ទុកកិច្ចការព្រំដែនកម្ពុជាថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិ AFE ថាលោកស្រីនៅមិនទាន់បានឃើញលិខិតជាផ្លូវការនៅឡើយក៏ប៉ុន្តែលោកស្រីយល់ថាវាជាដំណឹងដ៏រីករាយដែលរដ្ឋាភិបាលបារាំងបានឆ្លើយតបដោយវិជ្ជមានបំពេញបំណងនិងសេចក្តីត្រូវការរបស់ប្រទេសកម្ពុជានិងឡាវដែលស្នើសុំបារាំងឲ្យជួយ Anupratian Kana Kamadika Totua Bantok Keka Promdan Kombuchi Rumi, Ban Ahangta, Piki Kombuchi, Ban Trim Lakana Roy Rolhoi, Dam Baitwak Sahaka, Chimoi, Nepajakate, Panti Barang. លោកស្រីពន្យល់ថាកម្ពុជាឡើងត្រូវបន្តជជែកគ្នាបន្ថែមទៀតលើបែបបទបច្ចេកទេសដើម្បីព្រមព្រៀងគ្នាឲ្យអ្នកជំនាញបារាំងជួយបញ្ហាផែនទីនេះលើតួនាទីនិងភារកិច្ចអ្វីខ្លះ សមរំលឹកថាកាលពីដើមខែកញ្ញាឆ្នាំ នៅតំបន់អូអាឡៃស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងហើយក៏ត្រូវកម្ពុជាស្នើឲ្យដកទៅវិញទាំងអស់កាលពីខែសីហាកន្លងទៅនៅពេលមានសំណើពីនាយករដ្ឋមន្ត្រីកម្ពុជា សូមបញ្ជាក់ដែរថាប្រទេសកម្ពុជាមានព្រំដែនជាប់នឹងប្រទេសឡាវប្រវែង 440 គីឡូម៉ែត្រ ហើយត្រូវបោះបង្គោលព្រំដែនសរុបចំនួន 145 បង្គោល បច្ចុប្បន្នប្រទេសទាំងពីរបោះបង្គោលបានចំនួន 121 បង្គោល រួចហើយ អគ្គនាយកដ្ឋានអន្តរប្រវេសន៍នៅថ្ងៃទី 28 តុលានេះបានបណ្ដេញជនជាតិចិន 61 នាក់ ក្នុងនោះមានស្រី 13 នាក់ ចេញពីកម្ពុជា ពាក់ព័ន្ធករណីឆោបោលគំរាមកំហែងចម្រិតទាបប្រាក់តាមប្រព័ន្ធបច្ចេកវិទ្យា លោកឧត្តមសេនីយ៍ឯកអុកហៃសេឡា ប្រធាននាយកដ្ឋានអន្តរប្រវេសន៍បានដឹងថាការបង្ក្រាបជនជាតិចិនទាំងនោះ បានធ្វើឡើងចាប់តាំងពីថ្ងៃទី 17 ដល់ ថ្ងៃទី 21 តុលា នៅទីក្រុង ភ្នំពេញ ខេត្តកណ្ដាល និង នៅខេត្តព្រះសីហនុ សូមបញ្ជាក់ថាតាំងពីដើមឆ្នាំ 2017 រហូត ដល់ ខែ តុលានេះ អគ្គនាយកដ្ឋានអន្តរប្រវេសន៍ សហការបង្ក្រាបករណីឆោបោល គំរាមកំហែងចម្រិតទាបប្រាក់តាមប្រព័ន្ធបច្ចេកវិទ្យា 5 លើកឃាត់ខ្លួនជនសង្ស័យជាជនជាតិចិនបានចំនួន 407 នាក់ ក្នុងនោះមានស្រីចំនួន 76 នាក់ ម្សិលមិញនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានឧបត្ថម្ភថវិកា 20,000 ដុល្លារ ទៀតដល់ក្រុមគ្រួសារលោកកែមលី ក្នុងការកសាងចេតិយបន្ទាប់ពីម្ដាយនិងប្អូនប្រុសរបស់លោកកែមលីបានសរសេរលិខិតសុំថវិកាពីលោកនាយករដ្ឋមន្ត្រី ទោះមានការឧបត្ថម្ភថវិកាជាបន្តបន្ទាប់យ៉ាងណាក៏ដោយ គ្រួសារលោកកែមលី ត្រូវការថវិកា 11 ដុល្លារ ទៀត ដើម្បីសាងសង់ចេតិយបញ្ចប់ យើង ស្ដាប់ អេង គឹម ហុង លោកកែមរទ្ធីសិទ្ធិបងប្រុសលោកកែមលីបានប្រាប់វិទ្យុបារាំងអន្តរជាតិថាគិតមកដល់ពេលនេះតួចេតិយលោកកែមលីសង់រួចរាល់ទាំងស្រុងហើយនៅឡើយតែការរៀបចំក្បាច់រចនាប័ទ្មនៃចេតិយដែលត្រូវការទឹកប្រាក់យ៉ាងហោចណាស់ 100,000 ដុល្លារទៀតដែរដើម្បីសាងសង់បញ្ចប់ទាំងស្រុងតាមគម្រោងចេតិយលោកកែមលីត្រូវប្រើទឹកប្រាក់ដល់ 7,000,000 លាននៅក្នុងការសាងសង់ទំហំទឹកប្រាក់នេះលោកកែមរទ្ធីសិទ្ធិទទួលស្គាល់ថាជាចំនួនមួយដ៏ច្រើនដែលគេអាចនឹងសាងសង់ផ្ទះវិឡាមួយបាន ប៉ុន្តែអ្វីដែលថ្លៃចំពោះចេតិយនេះគឺរចនាប័ទ្មពិសេសមិនធ្លាប់មាននៅក្នុងប្រទេសកម្ពុជាបើតាមលោកកែមរទ្ធីសិទ្ធិថវិកាដែលប្រមូលបានពីសប្បុរសធម៌ក្នុងនឹងក្រៅប្រទេសដែលស្រឡាញ់លោកកែមលីបករួមនឹងថវិកាផ្ដល់ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រុមគ្រួសារបានចំណាយលើការសាងសង់អបជាង 50,000 ដុល្លាររីឯថវិកាដែលនៅសេសសល់គឺរក្សាទុកនៅក្នុងកងធនាគារដើម្បីស្វែងរកថវិកាមកបង្ក្រប់នៅក្នុងការសាងសង់ចេតិយក្រុមគ្រួសារបានអំពាវនាវឲ្យអ្នកស្រឡាញ់លោកកែមលីបន្តឧបត្ថម្ភ នេះបន្តតាមលោកកែមរទ្ធីសិទ្ធិជាការកត់សម្គាល់គណៈដែលចេតិយកំពុងត្រូវការថវិកាមកបង្ក្រប់ដើម្បីបញ្ចប់ការសាងសង់ស្លាដំងរីធនីភ្នំពេញទើបតែចេញនីការលើកទី 2 ក៏ហៅប្រតិភូជនបុគ្គលិកលោកមឿនដុល្លារនិងលោកប៉ាងងួនទៀងឲ្យចូលបំភ្លឺនឹងថ្ងៃទី 7 វិច្ឆិកាពាក់ព័ន្ធទៅនឹងករណីបាត់បច្ច័យចូលបន្សពលោកកែមលីលោកមឿនដុល្លារនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថា សង្ត្រាល់ ដែលជាអតីតសមាជិកគណៈកម្មការចាស់បានអះអាងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃសៅរ៍នេះថាលោកនឹងចូលបំភ្លឺតាមការកំណត់របស់តុលាការលោកមឿនដុល្លារបន្តបន្ថែមថាសមាជិកគណៈកម្មការមិនបានធ្វើខុសហើយក៏មិនដែរធ្លាប់កាន់លុយបច្ច័យដោយការចារប្រកាន់របស់ម្ចាស់បណ្ដឹងលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាឡើយសម្រាប់លោកមឿនដុល្លារបណ្ដឹងណាមួយនៅក្នុងសំណុំរឿងបច្ច័យបន្សពលោកកែមលីនេះ គួរតែកើតចេញពីសមាជិកក្រុមគ្រួសារមិនមែនកើតចេញពីលោកពេជ្រស្រស់ប្រធានគណៈបកនយោបាយនោះទេចំណែកលោកកែមរទ្ធីសិទ្ធិបានអះអាងដែរថាសមាជិកគណៈកម្មការពិតជាមិនជាប់ពាក់ព័ន្ធក្នុងរឿងបច្ច័យនេះមែនប៉ុន្តែបណ្ដឹងនេះគឺជាសិទ្ធិរបស់លោកពេជ្រស្រស់ដោយមិនជាប់ពាក់ព័ន្ធនឹងក្រុមគ្រួសារឡើយ កម្មវិធីខាងលើរដ្ឋបាលខេត្តបន្ទាយមានជ័យក៏មានការរៀបចំកម្មវិធីបណ្ដាប្រតិបត្តិរបស់មន្ទីរអង្គភាពក្រុងស្រុកនៅដល់ស្ទឹងសេរីសផាន់ យើងសូមលាមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងវិបត្តិតំបន់កាតាឡូញ៉ានៅអេស្ប៉ាញបានដើរមកដល់ដំណាក់កាលកាន់តែជ្រៅទីបំផុតទៅកាលពីរុស្ស៊ីថ្ងៃសុកម្សិលមិញសហភាពកាតាឡូញ៉ាបានសម្ដេចបោះឆ្នោតប្រកាសឯករាជ្យជាឯកតោភាគីបដិខ្លួនចេញពីអេស្ប៉ាញហើយនៅមិនប្រមាណម៉ោងក្រោយមកផងក្នុងវេលាយប់ថ្ងៃសុកម្សិលមិញដដែលប្រឆាំងនឹងការផ្ដាច់ខ្លួន របស់តំបន់កាតាឡូញ៉ា ហើយបានដើរចេញពីអង្គប្រជុំកាលពីរសៀលថ្ងៃសុកម្សិលមិញក៏ក្រុមសមាជិកសភាតំបន់កាតាឡូញ៉ាដែលចង់បានឯករាជ្យបានមានអ្នកបោះឆ្នោតសម្រេចប្រកាសឯករាជ្យទាល់តែបាន លោកកាក្លេសពូដេមិនមេដឹកនាំរដ្ឋបាលតំបន់កាតាឡូញ៉ាបានថ្លែងប្រកាសឯករាជ្យកាតាឡូញ៉ាក្រោមសម្លេងអបអរគងរំពងពីសំណាក់វងមនុស្សរាប់ម៉ឺននាក់ដែលមករងចាំស្ដាប់ប៉ុន្មានម៉ោងក្រោយមក នៅរាជធានីម៉ាឌ្រីតឯណោះព្រឹទ្ធសភាអេស្ប៉ាញបានបោះឆ្នោតអនុញ្ញាតឲ្យរដ្ឋាភិបាលអេស្ប៉ាញអនុវត្តមាត្រា 155 នៃរដ្ឋធម្មនុញ្ញភ្លាមៗលោកMariano Rajoy នាយករដ្ឋមន្ត្រីអេស្ប៉ាញបានបើកការប្រជុំគណៈរដ្ឋមន្ត្រីពិសេសមួយក្នុងវេលាយប់ថ្ងៃសុក្រដដែលដើម្បីដាក់ចេញនូវវិធានការជាច្រើនចំណុចមានដូចជា ទី1រំលាយរដ្ឋបាលដឹកនាំនៃតំបន់កាតាឡូញ៉ាហើយបានដកហូតតំណែងលោកកាក្លេសពូដេមិន ពីប្រធានរដ្ឋបាលស្វ័យយ័តនេះនិងពីប្រធាននគរបាលកាតាឡូញ៉ា ទី 2 រដ្ឋាភិបាលអេស្ប៉ាញប្រកាសជាផ្លូវការប្រគល់ការគ្រប់គ្រងតំបន់កាតាឡូញ៉ាទៅឲ្យក្រសួងនិងស្ថាប័នកណ្ដាលរបស់អេស្ប៉ាញចាត់ចែងជាបណ្ដោះអាសន្ន ទី 3 រដ្ឋាភិបាលអេស្ប៉ាញប្រកាសរំលាយសភាតំបន់កាតាឡូញ៉ាហើយការបោះឆ្នោតសភាថ្មីនឹងត្រូវប្រព្រឹត្តរៀបចំនៅថ្ងៃទី 21 ខែធ្នូខាងមុខហើយជាចុងក្រោយ រដ្ឋាភិបាលអេស្ប៉ាញនឹងរៀបចំពាក្យបណ្ដឹងទៅកាន់តុលាការធម្មមនុញ្ញដើម្បីប្រកាសមុខភាពនៅរាល់ការសម្រេចនានារបស់សភាតំបន់កាតាឡូញ៉ាកាលពីរសៀលថ្ងៃសុក្រទី 25 ព្រឹទ្ធសភាអេស្ប៉ាញមិនបានអនុញ្ញាតឲ្យរដ្ឋាភិបាលអេស្ប៉ាញទៅច្បាមយកមកគ្រប់គ្រងនៅបណ្ដាញព័ត៌មានទូរទស្សន៍និងវិទ្យុរដ្ឋនៅតំបន់កាតាឡូញ៉ាទេដោយឡែកព្រះរាជអាជ្ញាអេស្ប៉ាញក៏បានប្រកាសការវិលងៀតថ្ងៃសុក្រម្សិលមិញដែរថាគេបានធ្វើការចោទប្រកាន់ជាផ្លូវការទៅលើរូបលោកកាក្លេសពូដេមិនមេដឹកនាំតំបន់កាតាឡូញ៉ាពីបទដឹកនាំចលនាបះបោរបំបីទឹកដី ទូនេះអាចប្រឈមមុខនឹងការជាប់ពន្ធនាគាររយៈពេល 15 ឆ្នាំរដ្ឋាភិបាលក្រុងដាម៉ារបស់លោកបាល់សាតអាឡាសាតគឺជាអ្នកប្រាអាវុធគីមីវាប្រហារលើតំបន់ខាន់ឈីខូនដែលបានសម្លាប់ជីវិតមនុស្សអស់ 80 នាក់កាលពីថ្ងៃទី 4 មេសាកន្លងទៅភ្នាក់ងារចលកិច្ចបារាំងអង់គ្លេសអាមេរិកធ្លាប់បានផ្ដល់សេចក្តីសន្និដ្ឋានបែបនេះរួចហើយប៉ុន្តែនៅថ្ងៃនេះអង្គការសហប្រជាជាតិនិងអង្គការហាមឃាត់អាវុធគីមីបានចេញរបាយការណ៍បញ្ជាក់ជាផ្លូវការ អតិពលព្យុះទីហ្វុងឈ្មោះថាសាវឡាកំពុងក្របដណ្ដប់កោះអ៊ុយនៅបាភីខាងត្បូងបំផុតរបស់ប្រទេសជប៉ុននៅថ្ងៃសៅរ៍នេះដែលនាំមកនូវភ្លៀងធ្លាក់ខ្លាំងខណៈដែលអាជ្ញាធរបានចេញការព្រមានអំពីខ្យល់បក់យ៉ាងខ្លាំងនិងការរអិលបាក់ដីបើតាមអាជ្ញាធរ មានដើមកំណត់ចិនសញ្ជាតិស៊ុយអែលលោកគីមិនហៃបុគ្គលិករងពងម៉ៃធីខារិនហុងកុងដែលបានបាត់ខ្លួនរំគ្នាជាមួយបុគ្គិករងពង 4 នាក់ផ្សេងទៀតកាលពីចុងឆ្នាំ 2007 លោកគីបានជួបនិយាយជាមួយកូនស្រីតាមទូរស័ព្ទរយៈពេល 40 នាទីកាលពីថ្ងៃប្រហ័សនិងបានជួបម្ដាយព្រមទាំងបងប្អូននិងភរិយានៅនីនបូខេត្ត ជា នេះបើតាមប្រសាសន៍របស់លោក Roger Olson, Nakasat Nanipun CF, like a Pontat of Taiwan, that by Trim Chain Silpo Niye on P. Provot Robolo Giman High. No high no Kaisok, Nimchi Cons Ray Ban and Tapsa for Min Barangta, but you want to tour Turisap of Bookman, Copantite Ning Ban Perloy Piet, Minrun Chantit, that Trabon Plu, Nunkum Art, was a great Sanatan away Lun Pay. Tankapet, Crom Cruza near Rom Pomni, Rom Cham Coin Logi, wanted to sit chatting Peter Ray Jensen. Net non pick Krasunka, Bortesiet, Banku and Japor means no nine die, Diamond were attacked by Numanum at Pormen away and off, Pipro Prata, Trocapi, Crochimuin, Anatochen, Lojum the Chauchirantin. So Majeta, Logiman High, Kuchinia, Rompom, Miti Kuran, No Hong Kong, Diamond Agatek, Hang, Bossy Perry, Contitin, Robob, Communication, they go. Look ban bat clun chimoin and mud room can you would nap saying tit down like on pot, capi chong champ on the pram, Muriak Crymok, slap the look ban chain mok no knung pontanir treat, now ban a anta, trolop more practicum nut, and wait to tour to chop cum can rob cham, peep bot ban bug bob, moknit sub slap big throbung. Pantai, Khmer Onka Kapia Sitmanu Namane, Chulu Pizza Pitting of Nute, Nochnam Pipon Pram, Look Ban Batluan Rahot Chimuin Net Room Pum Bunap Saint Kid, Knopé Chento Vismaka no Protetai, Khmer no Namane, Dangtan Net Yang Pram, Batana, Nuntra Anya Chochen, Yokto Kumkang, Nutina Loy. ចំណុចមន្ត្រីការទូតជាន់ខ្ពស់សហរដ្ឋអាមេរិកបាននិយាយនៅថ្ងៃសុក្រថាសហរដ្ឋអាមេរិកចង់ឲ្យប៉ាគីស្ថានធ្វើសកម្មភាពយ៉ាងរហ័សបង្ហាញសុខចន្ទៈគាំទ្រចំពោះកិច្ចខិតខំប្រឹងប្រែងប្រឆាំងពួកសកម្មប្រយុទ្ធដែលធ្វើប្រតិបត្តិការក្នុងប្រទេសអាហ្វហ្គានីស្ថាននិងការជំរុញឲ្យក្រុមហ៊ុនទីមតាលីបង់ងាកមករត់ទុកចោលចាគ្នាលោក Vichubarang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dombong, Krong Presia Nuuk Nung Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តលោកអ្នកនាងបានស្ដាប់ដំបូងគឺ បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះ តានៅទូទាំងប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតឡើងសូមស្ដាប់ការអធិប្បាយរបស់សឹងភិរៈដូចតទៅ កាលពីថ្ងៃទី បន្ទាប់ពីកងទ័ពស្ថាប័នអង្គភាពស៊ីវិលនានារបស់រដ្ឋាភិបាលកម្ពុជាជាប្រតិកម្មលើការលើកឡើងរបស់លោកសំរងសីអតីតប្រធានគណៈបក្សសង្គ្រោះជាតិជាប្រតិកម្មដែលធ្វើឡើងតាមក្រសួងនីមួយនីមួយតាមខេត្តនានាថ្កោលទោសលោកសំរងសីដែលបានថ្លែងនៅក្នុង អ្នកនំពាកឲ្យតុលាការកំពូលបានអះអាងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី នៅថ្ងៃទី 23 តុលាដែលជាខួប 26 ឆ្នាំនៃសន្ធិសញ្ញាសន្តិភាពក្រុងប៉ារីសប្រជាជនខ្មែរនៅប្រទេសបារាំងនិងមកពីប្រទេសអឺរ៉ុបដទៃទៀតបានជួបជុំគ្នានៅទីក្រុងប៉ារីសដើម្បីប្រារព្ធខួប ត្រូវការដេរោមានការចូលរួមពីអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសាមៀងស៊ីនិងលោកអង់ដ្រេ ហ្គាឡូតាំងសមាជិកប្រសិទ្ធិបារាំងមកពីគណៈបក្សរបស់លោកប្រធាននាយកប្រដ័យម៉ាក្រុងលោកអ្នកនេះកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្តាហ៍ RFI. Capital Chanti Baika Tola may Papra Chang La Compunchop Humban on Pivnew, some as a hat protinic from Prince Santi Picnic Party, Coprejum, that by choice like South Tanakana Yobani Campuchia. Chimnai Luni Yoraman Trihun Sanit Kai Team of Pike Bay Tola Badal, Ban Luk Lang Tarot Happy Barabah Luk and Punk Rupke from Prince Party, Brukek from Prini, Ban Relate Hit Chol, Turkman Rot Tomanun, Rabba Protect Campuchia, Rutter High. Muntrai John Pukanapa song cruciate man Hampy up out the Jumpuka some chat change, nice match John Pumania, the Bamprocati Joe Room Chimuik and that Pat Prejun Campuchia, Capit Kai team of Pay P. Kai Tola. So much yet look long bunny, Kuchia the Nangri can up some cruciate Timui, that Bamproca chat change picking up some cruciate, the Joe Room Chimuik and that Pat Prejun Campuchia, Trapica and P. Wenu, Robah Luni Joraman Trehunsan, Vasanop Rika Runi Langwing. At that protein can up at some sick lookum ban chum or magic junk book and up at some crude chit mania that ban some ratchet the Joe Room to work and up at precision Campuchia Capitan team of play Pito Latha, Kuchika some ratchet the Tamka and Pioneer about Lodi you around and Dragon sign. Locum com, Daki Scott, ha, Kuchi, Nanyu by Chincha, and Club Chis magic junk book and up at Projeju Campuchia, how Pacho Banki Chiti, Praxa junk book and up at some crude chit, Ban Chunpo, out the Nang Rick and up at some crude chit mania that Ban some ratchet chatting picking up as a cruciate, the flu rooted may, dialogue ban some doctor dog and up back on about Luriu Roman Dragon sign. Kalu Larbot Lukum com, Bant will land at non paid dark and up as a cruciate, Bant will pity room the coop the team of Pipra Mui, naked from Prince Santi Pip the Crom Pari, that ban a ripped on full lag, no IT stack and up as a cruciate, Capi Prepmani, Kujum Junta, Luk Long Buni, Kuchi the Nangrik and up as a cruciate, Timui, how it back from Luch Mohnu, Ban Procast, the Jorun to Mukanapa, Projection Campuchia, Crowd Pika and Pivnew, Rabahlu, Raman Trehunsan, Capitan Team of Pipito La, Nakanoli Karbaklun, Luklong Bunidam Nang Remondol Private, Ban Lurlanta, Casam Rajat, Chachan picking up some cruciate, how the Jorun to Mukanapa, Projection Campuchia, Good for Laman Topi, Luk Bandanta, Luk Kamsuka, Dachi Protein Boklun, Kuchi Chukabachi, Janakadai, Lukum, Murpanta, Nang Minsamaja John. គណៈបកប្រជាជនកម្ពុជាឲ្យបានអំពាវនាវដល់រដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាឲ្យពិចារណាឡើងវិញចំពោះវិធានការរបស់ខ្លួនទៅលើគណៈបកប្រឆាងលើពេលនេះសូមបញ្ជាក់ថាការពិធីទី និងមន្ត្រីដកហូតនោះឡើយលោកនាយករដ្ឋមន្ត្រីថែមទាំងបានផ្ញើសារបំភ័យដល់សកម្មជនគណៈបកប្រឆាងថា ស្មាជិកប្រសិទ្ធិអាមេរិកដ៏មានអធិពលម្នាក់បានដាក់អសារនវត្តឲ្យរដ្ឋាភិបាលទីក្រុងភ្នំពេញដោះលែងលោកកឹមសុខាប្រធានគណៈបកប្រឆាងត្រឹមថ្ងៃទី 9 វិច្ឆិកាឆ្នាំនេះ ប៉ុន្តែមន្ត្រីរដ្ឋាភិបាលកម្ពុជាបានចាត់ទុកលិខិតនីតិការក្រមតាជាការស្រមាស្រមៃប៉ុណ្ណោះ នៅក្នុងលិខិតផ្ញើទៅកាន់អយ្យកិរិយទូតកម្ពុជាប្រចាំនៅសហរដ្ឋអាមេរិកកាលពីថ្ងៃទី 23 តុលាលោកថេតគ្រូស ប្រធានគណៈបកសង្គ្រោះជាតិគឺដើមបីកម្ពុជាមានការគោរពសិទ្ធិមនុស្សការគោរពគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងឆ្នាំពីព័ន្ធ17 លោកហ៊ុនសែនដែលអ្នកកាសែតទើបទទួលបាននេះពេលនេះក៏បានបញ្ជាក់ដែរថាលោកមានការសោកស្ដាយដែលបានប្រព្រឹត្តមិនត្រឹមត្រូវចំពោះនយោបាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងដំណើរការបោះបង្គោលព្រំដែនដោយជាយកឯកសារមិនត្រឹមត្រូវមកប្រើប្រាស់ក្នុងបញ្ហាព្រំដែនជាហេតុនាំឲ្យមានការភ័ន្តច្រឡំក្នុងមតិសាធារណៈលើគោលនយោបាយនិងការអនុវត្តកន្លងមករបស់រាជរដ្ឋាភិបាល សូមបញ្ជាក់ថាលោកហ៊ុនសភួរអតីតប្រធានសមាជិកគណៈបកសំរងស៊ីគាត់ចបានដោមកណបកភ្លើងទៀនត្រូវបានសមាជិកគាត់ខ្លួនការពីខែសីហាឆ្នាំ 2015 បានប្រាប្រាស់ឯកសារសាធារណៈខ្លាំងនិងបទញុះញង់បង្កឲ្យមានភាពបឹកបោរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពាក់ព័ន្ធការក្លែងសន្ធិសញ្ញាព្រំដែនកម្ពុជាវៀតណាមលោកហុងសុហួរត្រូវបានតុលាការក្រុងភ្នំពេញកាត់ទោសដាក់ពន្ធនាគាររយៈពេល 7 ឆ្នាំកាលពីខែវិច្ឆិកាឆ្នាំ 2013 ពាក់ព័ន្ធទៅនឹងបញ្ហាព្រំដែននេះត្រូវពីលោកហុងសុហួរនៅមានលោកអ៊ុំសំអានតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិម្នាក់ទៀតក៏ត្រូវមានទោសដែរបច្ចុុប្បន្នកំពុងជាប់ក្នុងមន្ទីរឃុំឃាំងនៅឡើយ ទីបំផុតច្បាប់ 4 ដែលជាប់ពាក់ព័ន្ធទៅនឹងការបែងចែកអាសនៈគណៈបកដែលត្រូវរំលាយទៅឲ្យគណៈបកដទៃទៀតត្រូវបានព្រះមហាក្សត្រកម្ពុជាឡាយព្រះហស្ថលេខានៅថ្ងៃទី 25 ខែតុលាការឡាយព្រះហស្ថលេខាទៅលើច្បាប់ទាំង 4 ដែលមិនមានការចូលរួមអនុម័តពីតំណាងរាជគណៈបកប្រឆាំងនេះពេលនេះបានធ្វើឡើងបន្ទាប់ពីក្រុមប្រឹក្សាធម្មនុញ្ញបានពិនិត្យពីធម្មនុញ្ញភាពកាលពីថ្ងៃអង្គារនិងបានសម្រេចបិទផ្លូវតវ៉ា ភ្លាមៗក្រោយពីការដោះលែងលោកហុងសុខួរអតីតសមាជិករដ្ឋសភាមកពីគណៈបកភ្លើងទៀននៅថ្ងៃទី 25 ខែតុលាលោកសំរងស៊ីបានចាត់ទុកការដោះលែងនេះថាកើតឡើងដោយសារតែមានសម្ពាធពីអន្តរជាតិប៉ុន្តែការលើកឡើងនេះត្រូវបានអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបដិសេធ លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានអះអាងប្រាប់វិទ្យុបារាំងអន្តរជាតិថាការដោះលែងលោកហុងសុខួរគឺជាមនោសញ្ចេតនាយោគយល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះលោកហុងសុខួរកាសែត The Cambodia Daily ក្រុងចេញផ្សាយឡើងវិញក៏ប៉ុន្តែមិនមែនតាមរយៈការបោះពុម្ពនោះទេការប្រកាសចេញផ្សាយឡើងវិញរបស់កាសែតជាភាសាអង់គ្លេសបានធ្វើឡើងបន្ទាប់ពីកាសែតដែលមានវ័យចំណាស់ជាង 20 ឆ្នាំនេះប្រកាសបាត់ទ្វារការបោះពុម្ពរបស់ខ្លួនកាលពីដើមខែកញ្ញាឆ្នាំ 2017 កន្លងទៅដោយប្រឈមនឹងការបង់ពន្ធដ៏ច្រើនសន្ធឹកសន្ធាប់ បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFE នៅក្នុងគេហទំព័រ www.khmer.rfi.fo ឬជាភាសាបារាំង www.khmer.rfi.fr Cambodia ប្រចាំថ្ងៃ ប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនកាលពីថ្ងៃម្សិលមិញបានផ្ដល់ដំណែងដល់លោកលងប៊ុននីអតីតតំណាងរាជគណៈបកសង្គ្រោះជាតិដែលមកចោះចូលជាមួយគណៈបកសង្គ្រោះជាតិជាទីប្រឹក្សាផ្ទាល់របស់លោកការផ្ដល់ដំណែងដល់អតីតតំណាងរាជគណៈបកប្រជាជាតិហៅថាជាការញុះញង់និងទាក់ទាញទឹកចិត្តអ្នកគាំទ្រនៅសមាជិកគណៈបកសង្គ្រោះជាតិចំណែកអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាចាត់ទុកថានេះមិនមែនជារឿងផ្លែនោះទេវាគ្រាន់តែជាវិធីសាស្ត្រទាក់ទាញសមាជិកបន្ថែមតែប៉ុណ្ណោះតទៅនេះសូមស្ដាប់សេចក្តីរាយការណ៍របស់នាងខ្ញុំ សរពិសិដ្ឋ ដោយតទៅ មានទៅរួចទេ ដូចនេះបងប្អូន លោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិបានថ្លែងយ៉ាងដូចនេះពីទីក្រុងរ៉ូមប្រទេសអ៊ីតាលីកាលពី ខ្ញុំគិតដូចជាមិនស្រាប់ប្រយោជន៍អីមានស្រាប់ប្រយោជន៍ឆ្លើយតបជាមួយនឹងពួកគាត់ចង់ស្រុកទេហើយជាបណ្ដាញក្រុមហើយប្រកបជាប្រកផ្នែករបស់គ្នាដែលចូលរួមក្នុងកិច្ចការពារសន្តិភាពចូលរួមក្នុងកិច្ចការពារសម្ដាប់ស្ងប់សាធារណៈចូលរួមក្នុងកិច្ចការពារអភិវឌ្ឍតាមជាផលប្រយោជន៍របស់ប្រជាពលរដ្ឋហ្នឹងជាទិសដៅមួយហើយយើងខ្លះជាប្រកបធររបស់គណៈបកប្រជាជនតែងតែចំហ មន្ត្រីដែលជាស្នូលនៃការពិជិត្រនៃស្នូលដែលនយោបាយប្រសាងជាតិហើយនឹងការប្រកបប្រយោជន៍ប្រជាជន អ្នកនាំពាក្យរដ្ឋាភិបាលបានលើកឡើងថាការប្រកាសតែងតាំងលោកលោកមនីអតីតតំណាងរាជគណៈបក្សសង្គ្រោះជាតិឲ្យខ្លាចជាទីប្រឹក្សាផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺដើម្បីឲ្យចូលរួមកសាងការពារប្រជាពលរដ្ឋខ្មែរប្រឆាំងអំពីអំពើក្បត់ជាតិជាលក្ខណៈប្រព័ន្ធរបស់គណៈបក្សសង្គ្រោះជាតិដែលប្រវត្តិនៃមន្ត្រីនៃគណៈបក្សជាសង្គ្រោះជាតិដែលជាយល់ឃើញថាជាគណៈបក្សដែលក្បត់ជាតិជាប្រព័ន្ធនោះ គឺជាបង្ហាញនៅទុនធានរបស់ជាតិក្នុងការចូលរួមទីកសាងជាអ្នកឯង របស់ស្ដេចដែលជួនតែនងនាមជាប្រមុខរាជរដ្ឋាភិបាលហើយលោកតែងតែមានមនោសញ្ចេតនាជាមួយប្រជាពលរដ្ឋទូទៅ តែអញ្ចឹងទេគឺថារឿងនេះទោះបីកម្លាំងខ្មែរក្រហមដែលស៊ីសាច់ហត់ឈាមគ្នាតែជាខ្មាំងសត្រូវស្លាប់រស់ជាមួយគ្នាក៏សម្ដេចបានអនុវត្តនៅនយោបាយជាឆ្នាំដើម្បីមានការសម្ដេចបំណង ពីអំពើក្បត់របស់មេបកប្រឆាំងនោះគឺថាលោកតែងតែមានមនោសញ្ចេតនាដើម្បីសង្គ្រោះបងប្អូនឲ្យរួចផុតពីការទទួលផលវិបាកដោយសារថានយោបាយមិនត្រឹមត្រូវរបស់មេបករបស់ខ្លួនបាទអញ្ចឹងការដែលនិយាយរបស់សំរងស៊ីខ្ញុំយល់ថាមិនយកជាបានការនេះគឺសំពីវាលែងជាមនុស្សដែលទៅស្វាគមន៍ពីប្រជាពលរដ្ឋទូទៅទៅហើយចំពោះអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាមើលឃើញស្រដៀងគ្នាថាការផ្ដោតតំណែងឲ្យមន្ត្រីមកពីគណៈបកផ្សេងនៅពេលដែលគេចោះចូលជាមួយគណៈបករបស់ខ្លួនគឺជារឿងធម្មតា លោកបណ្ឌិតសូចន្ទថាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយបានលើកឡើងយ៉ាងដូចនេះខ្ញុំគិតថាមិនមានអីចម្លែកទេដោយសារតែកន្លងមកអ្នកដែលចូលរួមជាមួយនឹងបកកណ្ដាលអំណាចក៏ទទួលបានតំណែងក៏ទទួលបានតួនាទីជាទីប្រឹក្សាឬក៏តំណែងផ្សេងៗជាច្រើនម្យ៉ាងទៀតខ្ញុំគិតថាតំណាងរាស្ត្រជាអធិបតេយ្យនៅ credit របស់ខ្លួនទៅវិញទេហើយមួយទៀតទីប្រឹក្សារបស់ ថ្នាក់ដឹកនាំហាក់ដូចជាមានច្រើនស្ថិតបន្ទាប់អញ្ចឹងខ្ញុំមើលទៅហាក់ដូចជាមិនត្រូវបានសួរយោបល់ឬក៏ប្រើប្រាស់ដើម្បីមានសិទ្ធិភាពក្នុងការធ្វើជាតិនិងការរីកចម្រើននោះទេបាទចំណែកលោកបណ្ឌិតមានលីវិញយល់ឃើញដូចគ្នានៅលោកសូចន្ទថាដែរដែលថាការធ្វើដូច្នេះគឺគ្រាន់តែជាវិធីសាស្ត្ររបស់គណៈបកនយោបាយនីមួយៗដើម្បីតាក់ទាញសមាជិកបន្ថែមតែប៉ុណ្ណោះតែលោកថាការធ្វើដូច្នេះវាក៏អាចទាញទម្លាក់ប្រជាប្រិយភាពរបស់គណៈបកនយោបាយដែរលោកបណ្ឌិតមានលី ก็ប៉ុន្តែសម្រាប់លោកបណ្ឌិតមាសនេះបានលើកឡើងថាសិទ្ធិក្នុងបរិបទនេះលោកសំរងស៊ីគួរតែកម្រិតវោហារសរបស់ខ្លួននិងរងចាំមើលស្ថានភាព មានវិនិច្ឆ័យថាមាននឹងវានឹងប្រសិទ្ធភាពបណ្ណាដែរក៏ប៉ុន្តែនៅក្នុងកលៈទេសៈនេះបើខ្ញុំពីរំសំនឹងទីវិញខ្ញុំគួរតែកម្រិតក្នុងការនិយាយវោហារស័ព្ទនឹងតិចក្នុងខាងភាពបច្ចុប្បន្នណាដើម្បីបើសិនជាអ្វីដែលជាការបង្ហាញចេញរបស់រដ្ឋាភិបាលវាជាការបង្ហាញដោយវិជ្ជមានហើយវាសុខសាន្តៈពិតប្រាកដនោះ នឹងមានដំណើរការទៅដោយរលូនមកវិញណាចឹងជួនកាលពេលខ្លះការធ្វើប្រតិកម្មលហាក់ពេកហើយធ្វើខុសពេលវានឹងអាចឲ្យខាតបង់ច្រើនពីជាងការចំណេញដល់ប្រយោជន៍សកល កម្មវិធីផ្លាវរជបរាងអន្តរជាតិ គណៈបកសង្គ្រោះជាតិនិងបណ្ដាឯកសារតាមការបង្គាប់របស់តុលាការកំពូលដើម្បីតទល់ក្តីនៅក្នុងសំណុំរឿងប្តឹងសុំរំលាយគណៈបកសង្គ្រោះជាតិនោះទេមិនត្រឹមតែប៉ុណ្ណោះគណៈបកប្រជាជននេះក៏មិនបានពឹងពាក់មេធាវីដើម្បីការពារក្តីលើសំណុំរឿងនេះដែរការប្រកាសចំហជាថ្មីគឺធ្វើឡើងខណៈដែលសន្និវត្តនៃការបង្គាប់ឲ្យដាក់ឯកសាររបស់តុលាការកំពូលនឹងត្រូវផុតកំណត់នៅត្រឹមថ្ងៃអាទិត្យទី 20 ប្រាំបួន តុលាស្អែក ពីខេត្តស្ទឹងត្រែងថ្លែងនៅចំពោះមុខមេតបនឹងកងតបនៅក្នុងពិធីប្រកាសបង្កើតជាផ្លូវការកងពលតូចអន្តរាគមន៍លេខ 128 លោកទៀបបាញ់ ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិបានប្រកាសឲ្យកងតបទាំងអស់ក្រោកឈរត្រៀមបង្ក្រាបបដិវត្តពណ៌និងទប់ស្កាត់សកម្មភាពនានាដែលចង់មករារាំងការអនុវត្តច្បាប់ចំពោះជនក្បត់ជាតិនិងបដិវត្តជាតិទាក់ទងនឹងសម្ពាធពីសហគមន៍អន្តរជាតិនៅក្នុងបរិបទនយោបាយកម្ពុជាបច្ចុប្បន្ននេះវិញប្រមុខការពារជាតិរូបនេះបានអះអាងថាសម្ពាធសហគមន៍អន្តរជាតិមិនមានឥទ្ធិពលលើកម្ពុជានោះឡើយចំណែកគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា សមាជិកកាលពីថ្ងៃម្សិលមិញបានខាត់ខ្លួនមនុស្សចំនួន នយោបាយកថានន្តរប្រវេសនៅថ្ងៃទី 28 តុលានេះបានបណ្ដេញជនជាតិចិន 61 នាក់ក្នុងនោះមានស្រី គម្រាមកំហែងជំរិតទីប្រាក់តាមប្រព័ន្ធបច្ចេកវិទ្យា ជានឹងនៅជុំវិញពិភពលោកខ្ញុំសូមអរគុណ